អញ្ចឹងថ្ងៃនេះយើងនិយាយតាក់ទងនឹងការគួតសម្រាប់ក្មេងធំធំក្មេងធំធំណា2ខែឡើងធំធំហ្នឹងព្រោះក្រោមមួយខែហ្នឹងទីរុកឯង2ខែឡើងស្អាតក្មេងធំធំហើយហើយអញ្ចឹងយើងមើលមើលថាគួតមិនកូនចេះគួតបើគួតព្រោះបើសិនជាលើសពីមួយខែឡើងទៅអាហ្នឹងបាក់តងបញ្ហាបញ្ហានិយាយនេះរឿងវះកាត់អីដូចមិនសូវមានទេព្រោះបើសិនជាតាក់ទងបញ្ហាវះកាត់អីវះកាត់មានថារឿងស្ទះពវៀនស្ទះអឺកពវៀនស្ទះអីហ្នឹងអាហ្នឹងដោយវីដេអូចាស់ខ្ញុំនិយាយហ្នឹងគឺទារកចាប់ដងទារកទេតែបើតែមួយខែឡើងហើយ2ខែអាយុ2ខែមានថាការបើកាយធម្មតាហើយអញ្ចឹងគ្រាន់ថាពេលខ្លះឃើញបើក្អួតអញ្ចឹងវាអាចមានបញ្ហាអីគេហើយយើងទៅធ្វើបែបម៉េចតប៉ែតយើងលេងទៅតប៉ែតតែកូនក្អួតច្រើនដងបើក្អួតដល់5 6ដងហើយក្អួតហ្នឹងមានថាលក្ខណៈក្អួតគឺក្អួតបាញ់យកបាញ់យកអឺបើបើ3លេខក្អួតនឹង3លេខបើ2លេខក្អួតនឹង2លេខឬក៏បើ3លេខក្អួតអស់2លេខឬក៏បើបានផ្លេខក្អួតអស់លេងហើយញឹកញាប់បើ3 4ដងគុណ3 4ដងអញ្ចឹងមួយថ្ងៃហើយលើសពី2 3ថ្ងៃឡើងទៅយ៉ាងចាំតែមួយថ្ងៃគួរតែមួយថ្ងៃហ្នឹងអាហ្នឹងហើយលើសតែ2 3ដងហ្នឹងអាហ្នឹងយើងគួរទៅពេទ្យដែរភាសាគូពេទ្យដែរព្រោះអីខ្លះអឺករណីបើថាសុកសុកក្មេងគួតអាហ្នឹងម្ដងពីរដងដូចមិនអីទេជា reflex របស់ក្មេងទេចង្ការក្មេងបើលើសចំនួនណាឬក៏ពេលខ្លះអឺក្មេងបើឆ្អែតហើយយើងបាត់ដាក់កូនភើឬក៏ពេលបើហើយហ្នឹងក្មេងបងបើលក់ដេកស្រួលភ័យញាក់ហ្នឹងក្អប់ក្អែជាងអស់ក៏មានដែរប្រាស់ប្រឹងសាច់ដុំប្រឹងក៏ត្រូវក្អែក៏ត្រូវក្អួតដែរហ្នឹងពេលខ្លះអានឹងធម្មតាទេតែបើថាក្អួតច្រើនដងអានឹងមានតែប៉ែតដែរព្រោះឯមូលហេតុនៃការក្អួតមានច្រើនណាបើថាយើងចង់ដឹងជាចំណេះដឹងទៅអូខេឥឡូវស្ដាប់ទៅក្អួតមានមូលហេតុអីព្រោះឯក្អួតក្មេងធម្មតាបើសិនជាសុខភាពល្អអត់មានក្អួតទេអឺម្ដងម្កាលហ្នឹងជារឿងធម្មតាទេតែបើច្រើនដងហើយច្រើនថ្ងៃទៅអានឹងសិតបញ្ហាហើយហើយបញ្ហាហ្នឹងវាបូកផ្សំជាមួយនឹងសញ្ញារបស់ក្មេងដែរមិនមែនសុកសុកក្មេងក្អួតទេវាអាចនឹងមានជំងឺឈឺមានអីមួយបានធ្វើឲ្យក្មេងក្អួតហ្នឹងអញ្ចឹងអ្វីដែលឈឺហ្នឹងគឺទីមួយគឺតកតងនឹងបញ្ហារឿងអីគេអឺរាកហ្នឹងអញ្ចឹងបានមានបាក់សាំងរាកហ្នឹងអញ្ចឹងអ្នកដែលអត់បានទទួលបាក់សាំងរាកទៅចាក់បាក់សាំងរាកអីទៅចាក់ទៅបន្តបាក់សាំងរាកបោះរត់នៅលើ free ដែរយើងទៅបន្តមើលថ្ងៃណាខែណាវីដេអូចាស់ខ្ញុំប្រាប់ធ្លាប់ប្រាប់ដែរបាក់សាំងរាកហ្នឹងតាមមណ្ឌលសុខភាពមានគ្រប់ទាំងអស់ហ្នឹងបន្តបាក់សាំងរាក2ដងហើយដើម្បីការពារព្រោះការក្អួតខ្លះគឺដោយសារតែរឿងបញ្ហាមេរោគរាកហ្នឹងព្រោះតែរាកទៅគឺក្អួតឲ្យធ្វើឲ្យវាបង្កនៅកាពះពោះវៀនហ្នឹងអញ្ចឹងតែប្រយមែនតើព្រោះអញ្ចឹងបើសិនជាកូនមានក្អួតគឺត្រូវមានរាកជាមួយគ្នាដែរបើសិនជាឆ្លងមេរោគប្រភេទរ៉ូតាវ៉ៃរ៉ាសហ្នឹងឈ្មោះគេវាឈ្មោះលយតែរ៉ូតាវ៉ៃរ៉ាសហ្នឹងអញ្ចឹងវាអាចមកពីរាកអញ្ចឹងមើលដែរបើសិនជាកូនក្អួតហើយមានរាកអត់ហ្នឹងបើថាកូនរាកមានក្អួត3 4ដងអញ្ចឹងហើយរាក3 4ដងរាកមកទឹកហូររាវអញ្ចឹងអាអូខេឆាប់ទៅពេទ្យអត់ទុកយូរហ្នឹងព្រោះអាមេរោគហ្នឹងសាហាវរាកវឹបកូនសក់លោវឹបទៅហ្មងគូស្នាក់ដល់ក្មេងយ៉ាប់ប្រយ័យទី2តកតងកូនធំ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 អស់ហ្នឹងគឺរឿងញ៉ាំហ្នឹងណាតែតងការញ៉ាំហ្នឹងព្រោះក្មេងប្រចាំប្រយ័យទៅរឿងការញ៉ាំហ្នឹងតែយើងអត់ធ្វើអត់អនាម័យទេឬក៏ខ្វះអនាម័យឬក៏យើងមិនប្រចាំប្រយ័យហ្នឹងកុំថាប្រាប់ពេកអះខ្វះអនាម័យធម្មតាណាក៏មានអនាម័យគាត់ថាពេលខ្លះយើងខ្វះខាតអីចឹងអាហ្នឹងវាអាចឆ្លងមេរោគដោយសារញ៉ាំចំបាពុលអាហារហ្នឹងតែពុលអាហារហ្នឹងយើងមើលដែរពុលអាហារហ្នឹងគឺក្អួតភ្លាមភ្លាមហ្មងយើងញ៉ាំហើយបានតែកន្លះថ្ងៃអីញ៉ាំព្រឹកថ្ងៃឬល្ងាចអីចាំគួតយកគួតយកអញ្ចឹងយើងអាចមើលឡើងដែរព្រឹកមិញយើងញ៉ាំអីខ្លះមានបញ្ហាអីខ្លះអាហ្នឹងស្អាតតែធ្វើឲ្យកូនគួតដែរគឺតែតងការពុលអាហារហើយតែគួតអញ្ចឹងហើយអឺតែបែរតែហ្នឹងមិនធ្វើទុកយូរទេព្រោះបើថាគួតតែស្រាលអីនឹងអីទេវាអាចជាវិញខ្លួនឯងគ្រាន់តែយើងអាចបន្ថែមអឺញ៉ាំទឹកអូលីតហ្នឹងទៅដើម្បីបញ្ចេញដើម្បីការជាតិរីយ៉ុងណាញ៉ាំអឺអីផ្អែមផ្អែមតិចទៅដូចទឹកដូងអីតិចតួចទៅតែល្អផុតគឺទឹកអូលីតហ្នឹងហើយបើសិនជាកូនគួតញឹកអីហ្នឹងអឺហ្នឹងយើងផឹកទឹកអូលីតទប់ទប់ទប់មិនហើយតែបើថានៅក្អកបន្តគួតទៀតហ្នឹងចាប់ទៅពេទ្យព្រោះតែគួតហ្នឹងគឺខ្សែបាត់បង់ជាតិរីយ៉ុងហ្នឹងខ្លាចកូនទុនណាតែតែយើងគួតច្រើនទុនខ្លួនហើយអញ្ចឹងយើងញ៉ាំទឹកអូលីតទៅដើម្បីអូលីតណាមកចាំ1000ហ្នឹងអូរ៉ាសែលអីនៅទីផ្សារលក់មួយកណោប្រភេទម៉ាកអីផ្សេងខ្ញុំមិនដឹងដែរទិញទៅដើម្បីផឹកទៅបើករណីកូនយើងអានអាចយើងអាចផឹកបដាបដាមុនយកពេទ្យអញ្ចឹងអឺទី3តកតងនឹងវេមុនដែររឿងបើបើក្អួតបើលើសចំនួនតែយើងបើលើសចំនួនចឹងហើយមិញតែពី3ខែក៏មានក៏មានក្អែលក៏មានក្អួតដែរភាសាយើងបើច្រើនពេកចាំមិនថាមើលបរិមាណនៃការបើរបស់កូនហ្នឹងគឺមានអត់ស្មុគស្មាញទេឯកសារគេសរសេរច្រើនណាយើងឆែកមើលទៅរបៀបបើរបស់ក្មូនតាំង1ខែ2ខែ3ខែប៉ុន្តែគេបានសរសេរយើងបានតែមើលបានម្ដងម្ដងទេគ្រាន់ថាយើងទុកជាឯកកំណត់ខ្លះខ្លះទេតែជាក់ស្ដែងលើកូនយើងទេចង្ការកូនយើងប្រកែបើចង្ការកូនយើងមានធំណាចង្ការបើអ្នកខ្លះបើ3លេខអីអត់ឆ្អែតទៅយំទៀតព្រោះក្មេងចរិតក្មេងគឺតែបើឆ្អែតគឺគេងហើយអាកោ6ខែហ្នឹងព្រោះកោ6ខែបើត្រោះម្ដាយសុទ្ធក៏បើត្រោះគោអីចឹងម្សៅត្រោះគោហ្នឹងអញ្ចឹងតែបើឆ្អែតគឺដេកហើយមិនអាចបើអត់ឆ្អែតអត់ដេកទេអញ្ចឹងតែបើឆ្អែត អត់យំអត់អីលេងតិចតួចដេកហើយអញ្ចឹងបើសិនជាបៅមួយបៅពីរលេខអញ្ចឹងទៅនៅយំទាបៅទៀតអូខេថែមមួយលេខអីទៅតែមើលផងមើលពោះផងតាពោះមានប៉ោងហើមអត់ធំអត់ហើយពេលបើហើយហ្នឹងក៏មានខែលេខអត់បើថាអត់ទេអូខេទៅតាមចរិតក្មេងនីមួយៗការបើរបស់ក្មេងនីមួយៗគាត់ថាបើសិនជាបើហើយគូតយកគូតយកបើឲ្យក្អែចេញមកអាហ្នឹងជួពេទ្យឬក៏បន្ថយបើសិនសំខាន់គឺបន្ថយបើសិនបើថាសភាពមានអីតែយើងបើច្រើនពេកអាហ្នឹងបើលើសចំនួនណាអឺមួយទៀតតកតងទៅនឹងអីគេដូចមើលថាតកតងអីអាហ្នឹងតកតងនឹងអឺដូចមុនដែរដូចស្តៀងនឹងកូនអត់គ្រប់ខែគ្រប់កោមួយខែដែរគឺអាកកាពះអាកកាពះហ្នឹងវាបើកអត់ចិត្តចិត្តអាដូចវគ្គមុនដែរដូចអ្នកមើលវីដេអូមុនដឹងហើយអឺក្បាលកកាពះហ្នឹងអត់គេហៅថាប្រហោងទូចពេកដូចថាក្មេងធម្មតាប្រហោងប៉ោងចេះដល់ប្រហោងនេះដល់ពេលក្មេងខ្លះវាមានបញ្ហាកកាពះហ្នឹងវាទូចចេះអញ្ចឹងវាធ្វើឲ្យចំណីទឹកដោះគោដែលចូលទៅហ្នឹងវាពិបាកនឹងការចូលអញ្ចឹងបើកទៅចេះក្អែមកវិញអញ្ចឹងឬក៏កន្លែងហ្នឹងវាបិទចិត្តពេលខ្លះបិទចិត្តធម្មតាពវៀនក្មេងវាពវៀនក្មេងក្បាលកពវៀនហ្នឹងចូលហ្នឹងគឺបិទបើកបិទបើកយ៉ាងតែពេលហាចូលបើកគេដល់ពេលហាដល់ពេលបិទចិត្តបិទចេះកុំឲ្យទឹកកាពះចេញមកវិញវាមានហាវាដូចមេកានីសមួយចឹងអាវាដូចទ្វារមួយចឹងតែពេលចែកដន់កូនយើងខ្សោយកន្លែងហ្នឹងកន្លែងហ្នឹងវាបិទចិត្តវាប្រហោងចេះប្រហោងតិចដល់ពេលបើកទៅចេះក្អែមកវិញបើកទៅចេះក្អួតមកវិញអាហ្នឹងតាសិតតែបើប៉ែតអាហ្នឹងបើថាដឹងជាងសិតជាងហ្នឹងអឺហើយស្អីទៀតតងនឹងពេលខ្លះកូនក្អួតដោយសារយើងលើក3ក្លក់3លើកយើងយើងអាស៊ីយើងចិត្តលើកណាលើក3លើកពអឺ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 ឲ្យកូនខ្ញុំអឺអឺអឺលើកដល់ពេលនឹងក្លុកគ្នាចុះឡើងចុះឡើងក្អែលហ្នឹងអត់មានអញ្ចឹងអាចពេលបើកហើយអាពេលបើកហើយបាច់បាច់អឺអឺអឺខ្លាំងទេបើកហើយលើក3ធម្មតាឬក៏លើកឲ្យកូនភើទៅហើយ3ធម្មតាកុំរើខ្លាំងកុំអឺអឺខ្លាំងតែអឺខ្លាំងហ្នឹងដូចក្លុកដូចទឹកណាក្លុកចេះក្លុកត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 ុកហ្នឹងដូចកាពះបែកបើកឆ្អែតអញ្ចឹងហើយដល់ពេលយើង3អញ្ចឹងអឺអឺអឺអាងកាពះតតតតតតតហ្នឹងវាទៅក្មេងបើកទៅក្អែលអាហ្នឹងវាអញ្ចឹងអញ្ចឹងយ៉ាបចាយពេលកូនបើកហើយហ្នឹងគឺធម្មតាយើងដាក់កូនភើឬក៏ដាក់កូនឲ្យស្រួលឬក៏យើង3ពណ៌តិចតិចទេធម្មតាបានហើយថ្នមថ្នមដល់ពេលយើងដូចទឹកថ្នមថ្នមអញ្ចឹងថ្នមថ្នមអញ្ចឹងទៅណាខ្ញុំខ្លះណាគឺខ្ញុំឃើញធ្វើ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 អឺអឺហើយភ័យហើយកូនអត់បាត់យំអើយអញ្ចឹងវាកូនក្អែលឡើងដូចក្លុកគ្នាអឺមួយទៀតតកតងនឹងការឈឺមានជំងឺមួយចំនួនដូចជាបញ្ហាអាលៀកផ្ដាសាយអាលៀកកអញ្ចឹងអញ្ចឹងយើងមើលដែរកន្លែងហ្នឹងអញ្ចឹងបើកាលថាកូនក្អួតក្អួតក្អួតយើងមើលមើលមើលសបោមើលសបោអត់ចំមកកូនហ្នឹងកូនមានផ្ដាសាយអត់បើសិនជាមានហៀសបោខិកកផ្ដាសាយខុលខុលហើយណាឬក៏មានតែលិតិចលិអីមើលមានហិតតិចកូនផងមើលមើលមានទឹកអីក្នុងតិចកូនអត់កុំទៅយកអីទៅឆ្កឹះពេកផ្ដាស់ព្រោះធម្មតាតិចយើងគឺអូតូធម្មជាតិពីកំណើតគឺពីធម្មជាតិគឺបាច់ទៅបាច់ទៅយកអីណាទៅយកសលេងអាឆ្កឹះអាហ្នឹងគឺខូចខូចតិចក្មេងណាបើថាសម្អាតសម្អាតតែគៀនគៀនក្រៅក្រៅនេះបានហើយសម្អាតគៀនគៀននេះក្រៅក្រៅអីបានបានតែក្នុងហាមយកអីទៅញុកលាងលុកចូលសម្អាតមិនដូចច្មោះទេអញ្ចឹងតែលាងលុកកាន់តែជ្រៅអាអាចតិចអីវាទៅកាន់តែក្នុងហើយធម្មតាតិចធម្មជាតិរបស់យើងគឺតែមានអាចតិចមកគឺវាចេញមកក្រៅហើយអញ្ចឹងក៏យើងសម្អាតអាគៀនគៀនក្រៅនេះទៅប៉ណ្ណឹងចប់ហើយអត់មានទៅលុកវាចូលក្នុងទេអញ្ចឹងឃើញថាបញ្ហាមានផាខ្មែរហាមបាល់បែកហ្នឹងចាំវាមានមេរោគឆ្លងឆ្លទៅឆ្លងទៅវាធ្វើឲ្យកន្លែងជាធ្វើឲ្យយើងអារម្មណ៍ធិងធងធិងធងក្មេងធិងធងគឺក្អួតហើយឬក៏លាកកលាអីហ្នឹងត្រាស់សាយជាសបោគឺត្រូវក្មេងក្អួតដែរណាណាអីទៀតតកតងមួយទៀតតកតងបញ្ហាវាកាត់ដែរករណីកូនធំធំអីចឹងបញ្ហាចុកពោះជាងភាសាមើលផងបើស្ទាបពោះទៅកូនស្រែកយំឬក៏ស្រែកឈឺអីចឹងទៅព្រោះក្មេងធម្មតាអ្នកសួរឲ្យខ្ញុំសួរខ្ញុំគឺប្រយ៉ាងគឺក្មេងអត់តន់ចេះនិយាយអញ្ចឹងបារម្ភជាងគេគឺក្មេងអត់តន់ចេះនិយាយហ្នឹងអញ្ចឹងបើយើងប៉ះទៅកូនប៉ះទៅស្រែកប៉ះទៅឈឺប៉ះទៅអីអូខេអាហ្នឹងយើងមកប៉ែដែរជាការមានបញ្ហាលាកពវៀនលាកខ្នៃពវៀនលាកអញ្ចឹងដែរតែកូនធំហ្នឹងតែតងកូនតូចតូចទេអឺអីទៀតតកតងនឹងមួយទៀតអូមួយទៀតរឿងក្បាលអឺមើលដែរអាហ្នឹងក៏អាចនេះដែរតែដឹងដូចជាមិនដែលសួរប្រយ័ត្នមកប៉ែតដែរបញ្ហាប៉ះទង្គិចក្បាលហ្នឹងហើយវីដេអូធ្លាប់និយាយដែររឿងបញ្ហាកូនដែលដួលប៉ះក្បាលព្រោះជាបំផុតរឿងប៉ះក្បាលហ្នឹងកូនក៏ប៉ះក្បាលដែរដួលប៉ះក្បាលដូចគ្នាហ្នឹងក៏វាស្រាលមិនអីតែបើថាធ្ងន់ធ្ងរអាហ្នឹងមកប៉ែដែរព្រោះក្បាលក្មេងស្ដើងទូចណាស់ខ្សោយណាស់អញ្ចឹងធ្លាក់តែមកប្រវែងតែមកជង្គង់យើងហ្នឹងក៏មានបញ្ហាដូចថាដាផ្ងាក៏ភឹសក៏មានដែរដូចថាបុកទូបុកជាងបុកអីនឹងប៉ោងភ្នែកប៉ោងក្បាលចងក្បាលពីនឹងពុកប៉ុណ្ណានៃក៏មានអញ្ចឹងពេលខ្លះអឺបើថាយើងចាំបាច់បើអាចរកសេវាសុខភាពបានគឺមករកពេទ្យមកព្រោះបញ្ហាដួលប៉ះក្បាលហ្នឹងគឺមានមូលហេតុច្រើនណាស់យើងខ្លាចផុតគឺខ្លាចហូរឈាមខួរក្បាល ហើយមានតែគ្រូពេទ្យទេដែលអាចវិតម្លៃមើលបានបើថាត្រឹមស្ដាប់ក្នុងការបកស្រាយក្នុងការបញ្យល់ដូចខ្ញុំយើងបកស្រាយបញ្យល់តែយើងអស់ចិត្តអត់បើថាយើងមិនអស់ចិត្តទេ OK មកពេទ្យដែរតែបើថាយើងស្ដាប់ទៅ OK យល់ដែរស្ដាប់ហើយខ្ញុំបាក់រកសេវាអញ្ចឹងយើងស្ដាប់ទៅការណែនាំរបស់ខ្ញុំអញ្ចឹងអញ្ចឹងទុកជាទុកជាចំណេះទូទៅទៅបើថាមើលសញ្ញាណាអត់ស្រួលដូចខ្ញុំបកស្រាយហ្នឹងឆាប់ទៅពេទ្យបញ្ហាប៉ះក្បាលចាំមើលវីដេអូចាស់អាវីដេអូពេលកូនប៉ះទៅក្បាលហ្នឹងយើងត្រូវធ្វើបែបម៉េចគឺខ្ញុំធ្វើឲ្យម្ដងដែរស្ដាប់មើលទៅក៏ធ្វើឲ្យកូនក្អួតដែរអញ្ចឹងបើធ្វើប៉ះក្បាលហើយក្អួតចាំមកពេទ្យអត់ទុកយូរទេអឺធម្មតាតែប៉ះក្បាលដល់ចេញក្អួតហើយគឺសិនមានបញ្ហាក្មេងៗអញ្ចឹងប្រាប់យាយមែនតើហើយប៉ុណ្ណឹងដូចជាមិនមានអីទេអស់ហើយតែមិនដឹងទេបញ្ហាកូនលើមនុស្សធំលើកូនក្មេងកូនធំអញ្ចឹងបញ្យល់បោះស្រាយបានប៉ុណ្ណាហើយចុងក្រោយមិនទៅប៉ែនដែរបែរថាកូនអឺក្អួតនិយាយទៅឲ្យតែក្អួតញឹកបើថាមួយថ្ងៃក្អួត5 6ដងហើយហើយកូនសន្លឹមអត់សូវលេងអត់សូវបៅហើយហើយស្រកគីឡូយើងមើលថ្លឹងចិញ្ញកូនហ្នឹងស្រកគីឡូស្រកអីហ្នឹងឬក៏មានរាកមានអីហ្នឹងគឺឆាប់ទៅពេទ្យដែរអត់មានទុកយូរទេព្រោះរបស់ហ្នឹងសិតតែដេកពេទ្យមិនដេកពេទ្យរបស់ហ្នឹងសិតតែត្រូវការគ្រូពេទ្យពិនិត្យមើលផ្ទាល់ហើយថាគួរតែដេកពេទ្យគួរតែសម្រាកឬក៏បើកតាមទៅផ្ទះអីចឹងតែគាត់ថាពេលខ្លះបើសិនជាកូនក្អួតញឹកញាប់អញ្ចឹងមានរាកតិចតួចអញ្ចឹងបើថាអ្វីដែលអាចធ្វើបានហ្នឹងគឺឲ្យញ៉ាំទឹកអូលីតិចតិចទៅដើម្បីបើគ្រប់ជាតិនិយមមកវិញមុនយកទៅពេទ្យយើងកុំទុកយូរនិយាយមកទៅកុំទុកយូរល្អជាងយើងកុំទុកអីកុំទុកយូរឲ្យកូនរាកអត់ស្រួលអីលើសច្រើនដោះឲ្យកូនសលឹមអត់សូវលេងអត់សូវអីចឹងឬក៏មានក្តៅខ្លួនអឺអាហ្នឹងឆាប់ទៅពេទ្យកុំទុកយូរណាគាត់ទៅទងជំងឺធ្វើការព្យាបាលភ្លាមភ្លាមយ៉ាបចាយខ្ញុំជួបនៅពេទ្យជួបញឹកញាប់ដែររឿងរាកកូនលឿនលឿនភ្លាមភ្លាមហ្នឹងវាអាចមានមេរោគឆ្លងអីចឹងខ្ញុំមានគ្រោះថ្នាក់ដល់ឯងពេលខ្លះធ្ងន់ធ្ងរឯងមានគ្រោះថ្នាក់ដល់ជីវិតអីចឹងដែរយ៉ាបចាយការកូនរបស់រាកក្មេងមិនធម្មតាទេអញ្ចឹងនិយាយមកទៅកូនអត់ស្រួលទេឆាប់ទៅពេទ្យអស់ហើយ